បាទសូមគោរពសួស្តីពុកម៉ែបងប្អូនអ្នកមីងទាំងអស់គ្នាដែលតែងតែនិយមតាមដានតម្រុយឆ្នោតយន្តឆ្នោតវៀតណាមប្រចាំថ្ងៃបាទសម្រាប់តម្រុយថ្ងៃទី30ខែ11ឆ្នាំ2025ដែលជាតម្រុយចុងខែត្រូវជាថ្ងៃអាទិត្យនេះហើយមុននឹងទៅដល់តម្រុយក៏ដូចជាលេខលក់ប្រចាំថ្ងៃយើងនៅថ្ងៃនេះក៏លោកគ្រូជួតអមអសាទរទៅកាន់អតិថិជនដែលគាត់ជឿជាក់ទុកចិត្តបាទគាត់ហ៊ានទិញលេខលក់បងសេវាមុនលេងយកទៅលេងឃើញថាបានចូលចំណេញហើយបានយកទៅដោះស្រាយបញ្ហាប្រចាំថ្ងៃរបស់គាត់បន្តទៀតហើយ ហើយលោកគ្រូក៏ចង់និយាយលើករឿងមួយដែរសម្រាប់ពុកម៉ែបងប្អូនដែលគាត់នៅតែchat មកសុំលេខលោកគ្រូមុនយកទៅលេងចង់សុំលេខមុនយកទៅលេងបាទពុកម៉ែបងប្អូនលេខមុនគឺលោកគ្រូបានដាក់ជូននៅលើវីដេអូរួចរាល់ហើយពុកម៉ែបងប្អូនមិនអាចកាត់លេងដោយខ្លួនឯងបានយើងមាន2លេខមាន3លេខគ្រាន់តែថាលេខលើវីដេអូគឺយើងមិនធានាជូនពុកម៉ែបងប្អូនមិញទេអញ្ចឹងលេងដោយមានទំនួលខុសត្រូវយកទៅលេងកំសាន្តទៅប៉ុន្តែបើពុកម៉ែបងប្អូនមានចង់ទិញលេខមកក្រមកប៉ុស្ច្បាស់ប្រភេទលេខលក់ដែលពលលោកគ្រូប្រកាសលក់ជារៀងរាល់ថ្ងៃហ្នឹងគឺពុកម៉ែបងប្អូនមានគាត់ទិញបងសេវាមុនបាទលក្ខខណ្ឌគឺដាច់ខាតត្រូវតែទិញបងសេវាមុនពុកម៉ែបងប្អូនលោកគ្រូអត់ឲ្យអាចឲ្យលេខមុនទៅខាងពុកម៉ែបងប្អូនទេក៏ដោយសារថាលោកគ្រូបានបញ្ជាក់ឲ្យថាលោកគ្រូគ្រាន់តែជាបុគ្គលិកខាងក្រុមហ៊ុនតែប៉ុណ្្នឹងហើយលោកគ្រូលក់លេខគឺលក់ឲ្យគេទេមិនមែនលោកគ្រូបញ្ចេញលេខមកដោយខ្លួនឯងទេពុកម៉ែបងប្អូនមិញហើយសម្រាប់លក្ខខណ្ឌអំបាលបានដែលលោកគ្រូតែងតែប្រកាសហ្នឹងគឺខាងក្រុមហ៊ុនបញ្ជាក់មកយ៉ាងម៉េចគឺលោកគ្រូបាទបញ្ជាក់ដូចគ្នាទៅនឹងខាងក្រុមហ៊ុនមកដែរចឹងពុកម៉ែបងប្អូនដែលគាត់ជឿជាក់ទុកចិត្តគាត់ហ៊ានទិញលេងគឺគាត់បានលេខលេងហើយលេខគឺគាត់យកទៅលេងអាចដោះស្រាយបញ្ហាបានបាទអញ្ចឹងពុកម៉ែបងប្អូនមានតែគាត់ត្រឡប់លេងមួយគ្រូគេផ្សេងផ្សេងដែលគាត់ឲ្យលេខមុនហើយចាំជូនសគុណតាមក្រោយលោកគ្រូអត់ខិតបខំថាឲ្យត្រូវតែមកលេងមួយខាងលោកគ្រូទេពុកម៉ែបងប្អូនពុកម៉ែបងប្អូនមានអាចលេងមួយខាងគ្រូគេផ្សេងផ្សេងនឹងបានប៉ុន្តែឲ្យតែលេខចូលលេខត្រង់បានចំណេញប្រចាំថ្ងៃគ្រូមានជួយអហើយក៏លោកគ្រូមិនទៅខឹងដែរសម្រាប់ពុកម៉ែបងប្អូនមិញដែលគាត់ chat មកសួរនាំកាលគ្រូហើយមិនបានទិញលេខក៏ដោយសារថាពុកម៉ែបងប្អូនមិញដែលគាត់ ទិញគឺគាត់សុទ្ធតែតាមដានយូរសិនហើយតម្រងគាត់ដាច់ចិត្តទិញគាត់តាមដានវីដេអូតាមដានសកម្មភាពលោកគ្រូបង្ហោះនៅលទ្ធផលប្រចាំថ្ងៃខាងក្រុមហ៊ុនហ្នឹងអញ្ចឹងគាត់មើលដែរការងារយើងធ្វើទៀងទាត់ហើយយើងមានតម្រុយប្រចាំថ្ងៃឲ្យពុកម៉ែបងប្អូនមានកំសាន្តអញ្ចឹងមិនគាត់ជឿជាក់ទុកចិត្តហ៊ានទិញលេងហើយសម្រាប់លេខពុកម៉ែបងប្អូនមានទិញទៅកុំឲ្យតែពុកម៉ែបងប្អូនមានយកទៅលេងធំខ្លាំងជ្រុលបាទបើលេងតាមលក្ខខណ្ឌចំនួនដែលខាងក្រុមហ៊ុនកំណត់ជូនគឺយកបានប្រចាំថ្ងៃនឹងពុកម៉ែបងប្អូនព្រោះលេខលក់នេះមិនមែនយើងបង់ចូលជាប្រចាំអាទិត្យប្រចាំខែទេមិនមែនជាសមាជិកគឺពុកម៉ែបងប្អូនទិញលេងប្រចាំថ្ងៃបាទហើយលក្ខខណ្ឌក៏វាមិនពិបាកអីស្មុគស្មាញច្រើនដែរបាទគឺយើងទិញលេងប្រចាំថ្ងៃគិតជាដងបើពុកម៉ែបងប្អូនគាត់ទិញទៅថ្ងៃដំបូងហើយគាត់ចាក់ចំណេញលើសពីតម្លៃគាត់ទិញក៏យើងបញ្ចប់សេវាកម្មមួយគ្នាម្ដងស្មើនឹងរួចគ្នាហើយបើមានបញ្ហាខូចលេខក៏ខាងក្រុមហ៊ុនសងលេខលក់ថ្ងៃបន្ទាប់អត់គិតលុយដែរបាទអញ្ចឹងសម្រាប់តម្លៃលេខវិញនៅម៉ោងអឺ1កន្លះ4កន្លះដែលយើងមានលក់ប្រចាំថ្ងៃហ្នឹងគឺថ្ងៃនេះគឺយើងនៅសល់តែលេខម៉ោង1កន្លះទេម៉ោង4កន្លះថ្ងៃអាទិត្យនេះគឺសម្បូរអ្នកលេងណាពុកម៉ែបងប្អូនវិញបាទអតិថិជនចាស់ចាស់ច្រើនគ្នាណាស់ហើយគាត់មានពេលតនេឡើងវិញแล้วគាត់ក៏មកទិញវិញអស់ហើយបញ្ជាក់លេខលក់ VIP ពុកម៉ែបងប្អូនគាត់អឺស្មានទៅថាទិញឲ្យបង់សេវាពេលគៀកម៉ោងបាទនេះលោកគ្រូបញ្ជាក់ជូនព្រោះលេខយើងលក់ជូនមានចំនួនកំណត់ខាងក្រុមហ៊ុនដាក់មកឲ្យលក់បានប៉ុណ្ណាយើងលក់ប៉ុណ្ណឹងហើយជាទូទៅវារៀងច្រើនគ្រាន់តែប្រហែលថាអ្នកចាស់ចាស់គាត់ទិញអញ្ចឹងទៅយើងនៅសល់តិចតួចសម្រាប់អ្នកដែលថ្មីថ្មីគាត់ចង់ទិញអញ្ចឹងសម្រាប់ថ្ងៃទី30ខែ11នេះលេខគឺយើងនៅសល់តែ5នាក់អីទេពុកម៉ែបងប្អូននេះមិញអញ្ចឹងគឺតិចហើយសម្រាប់តម្លៃលេខម៉ោង1ម៉ោង4កន្លះតម្លៃដូចគ្នាទេប៉ុន្តែមានតែលេខម៉ោង1ទេសម្រាប់ថ្ងៃទី30នេះលោកគ្រូបញ្ជាក់ច្បាស់បាទពីរលេខតម្លៃវា20ម៉ឺនរៀលហើយ3លេខតម្លៃវា30ម៉ឺនរៀលលេខមួយក្រុមមួយប៉ុស្តិ៍បាទអញ្ចឹងពុកម៉ែបងប្អូនចង់ទិញពិតប្រាកដអាចតំណងតាម Telegram មកលឿននៅលើអេក្រង់ហ្នឹងពុកម៉ែបងប្អូនអាច save ជា Telegram ហើយបញ្ជាក់ថាចង់ទិញលេខឬក៏ពុកម៉ែបងប្អូនគាត់មើលលើ Facebook អីគាត់ចង់ chat មកផ្ទាល់ក៏បានដែរ chat មកទិញក្នុង chat គាត់ដល់បញ្ជាក់ច្បាស់ទៅហើយលក្ខខណ្ឌគឺអត់មានអីលើសនឹងទេលោកគ្រូបានបញ្ជាក់ជូនមុននឹងហើយអស់ហើយអញ្ចឹងសម្រាប់លេខរបស់យើងគឺបិទលក់ត្រឹមល្បាក់ម៉ោង10ព្រឹកអីទេថ្ងៃទី30ហ្នឹងអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ chat មកលើសម៉ោងហ្នឹងគឺអត់មានលេខលក់ទៀតទេមានរងចាំថ្ងៃបន្ទាប់ហើយបើចង់សុំលេខមុនចង់សុំអាលេខ VIP នឹងទៅលេងមុនលោកគ្រូអធិស្ឋានផងបាទបាច់ព្យាយាម chat មកទេលោកគ្រូអត់កើតទេនឹងបញ្ជាក់ច្បាស់ច្បាស់ហើយពុកម៉ែបងប្អូនដែលគាត់តាមដានប្រចាំថ្ងៃយកលេខដែលលោកគ្រូដាក់បរោះជូនទៅបាទតែអានឹងដូចបញ្ជាក់អញ្ចឹងបើថាយើងយកទៅដោះស្រាយបញ្ហាយើងទិញលេខលក់លេងទៅ តម្លៃពេញថ្លៃវាស្រួលលេងយើងយកទៅដោះស្រាយបានហើយសម្រាប់ដើមទុនលេងភ្លេចបញ្ជាក់មិញហ៎បាទដើមទុនលេងសម្រាប់លេខលក់ VIP អាពីរលេខយើងលេងបាន30000រៀលចុះក្រោមហើយ3លេខយើងលេងបាន20000រៀលចុះក្រោមបាទអញ្ចឹងសម្រាប់ program ប្រចាំថ្ងៃគឺប៉ុណ្ណឹងចឹងពុកម៉ែបងប្អូនមានទិញទៅយកទៅលេងបានដើមទុនលបាក់ប៉ុណ្ណឹងចាំទិញយកទៅលេងព្រោះលេងនៅក្នុងតម្លៃហ្នឹងយើងមិនអាចទៅបុកធ្វើអ្នកមានកើតទេអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអ្នកដែលគាត់ចង់ទិញពិតប្រាកដតំណតំណងឲ្យបានរស់រានមុនគេហើយហើយអ្នកដែលគាត់ chat មកក្រោយគេទិញអត់ទាន់ក៏លោកគ្រូអធិស្ឋានផងបាទព្រោះមានម្នាក់ពីរដែរដែលគាត់ chat មកចេះតែក្រោយគេទៅគេទិញអស់អស់ចង់ខឹងលោកគ្រូវិញទៀតថាមិនទុកឲ្យបាទអញ្ចឹងគាត់កក់ទុកអឺបងសេវាទុកមុនតាំងពីម្សិលមិញបាទដើម្បីទិញលេខថ្ងៃនេះបាទអញ្ចឹងមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនមានជឿជាក់ទុកចិត្តចាំទិញបើថាមិនជឿជាក់ទុកចិត្តក៏គ្រូមិនប្រកាសបខំដែរតាមដានបន្តទៀតបានជូនពរឲ្យហេងហេងទាំងអស់គ្នាយើងចាំជួបគ្នានៅតម្រុយដើមខែថ្មីទាំងអស់គ្នាហេងហេង។